ជំរាបសួរបងប្អូនសិស្សានុសិស្សទាំងអស់ជាទីស្រឡាញ់រាប់អានខ្ញុំមានប្រធានបទមួយចង់ជជែកជាមួយគ្នាយើងបន្តិចតាក់ទងទៅនឹងរឿងរៀនភាសាចិនហើយរៀនជាមួយនឹងចម្រៀងមែនតើទៅពួកយើងក៏បានដឹងដែរថាការរៀនភាសាចិនវាមានច្រើនទម្រង់អញ្ចឹងណាប៉ុន្តែចម្រៀងក៏ជាផ្នែកមួយនៃការសិក្សាភាសាចិនដែរកាលណាពួកយើងអាសាស្ដាប់ចម្រៀងភាសាចិនអញ្ចឹងការស្វែងយល់អំពីការលើកដាក់សម្លេងពាក្យពេចន៍នៅក្នុងចម្រៀងក៏អាចជួយយើងទៅក្នុងការនិយាយការស្ដាប់បានដែរអញ្ចឹងណាប៉ុន្តែវាក៏មានលក្ខខណ្ឌដែរនៅក្នុងការស្ដាប់ចម្រៀងឬក៏ការរៀនភាសាចិនពីចម្រៀងហ្នឹងក្នុងការដែលយើងស្ដាប់ចម្រៀងភាសាចិនដើម្បីជួយទៅលើការសិក្សាភាសាចិនរបស់យើងពួកយើងត្រូវមានលក្ខខណ្ឌយកមកឧទាហរណ៍ថាតើពួកយើងចង់ពង្រឹងទៅលើអីធម្មតាបើសិនជាយើងស្ដាប់ចម្រៀងដោយមិនយល់អំពីអត្ថន័យអញ្ចឹងការពង្រឹងមាន2ទី1គឺពង្រឹងទៅលើការស្ដាប់មានន័យថាបើយើងស្ដាប់ទៅឮពាក្យខ្លះដែលយើងធ្លាប់បានរៀនឬក៏ឮទោះបីថាយើងមិនធ្លាប់បានរៀនក៏ដោយប៉ុន្តែដោយសារយើងស្ដាប់បទចម្រៀងនឹងយូរទៅអញ្ចឹងពាក្យហ្នឹងយើងអាចនឹងដឹងយើងអាចនឹងនៅពេលដែលគេនិយាយមកពួកយើងដឹងថាអូអញធ្លាប់ឮពាក្យហ្នឹងអញធ្លាប់ស្ដាប់ពាក្យហ្នឹងនៅក្នុងបទចម្រៀងចេះ1 2 3អីចឹងទៅអាហ្នឹងចំណុច1មានន័យថាយើងស្ដាប់ចម្រៀងគឺជួយយើងទៅលើការស្ដាប់អញ្ចឹងណាស្ដាប់ចម្រៀងណាហើយមួយទៀតដែរគឺក៏អាចជួយយើងដែរទៅលើការនិយាយក្នុងករណីដែលពាក្យហ្នឹងមានន័យថាពាក្យហ្នឹងគឺយើងធ្លាប់បានរៀនពីមុនមកហើយប៉ុន្តែយើងអត់សូវបានប្រើអញ្ចឹងនៅពេលដែលយើងឮម្ដងជា2ដងអញ្ចឹងទៅព្រោះយើងដឹងថាតង់ដែលគេនិយាយហ្នឹងគឺតង់យ៉ាងណាសូរស័ព្ទដែលគេលើកដាក់សម្លេងហ្នឹងគឺសម្លេងនិយាយមករៀងយ៉ាងម៉េចអញ្ចឹងណាអញ្ចឹងមានន័យយើងជួយមួយចំណុចទៀតទៅលើការនិយាយដែរប៉ុន្តែការនិយាយមិនបានច្រើនទេពួកយើងតើពួកយើងអាសាយកពាក្យហ្នឹងមកនិយាយបានយើងហៅថាជាការពង្រឹងសមត្ថភាពនៃការនិយាយប៉ុន្តែបើការស្ដាប់អានេះយើងឃើញច្រើនអាហ្នឹងខ្ញុំនិយាយទៅលើបទចម្រៀងដែលពួកយើងអត់បានយល់អំពីអត្ថន័យពួកយើងគ្រាន់តែស្ដាប់ចោលអញ្ចឹងណាស្ដាប់ទៅទេអញ្ចឹងទៅព្រោះខ្ញុំឧទាហរណ៍ថាមិញខ្ញុំប្រាប់គ្នាយើងថាយើងជួយទៅលើការស្ដាប់ជួយទៅលើការលើកដាក់សម្លេងអីដែរពីព្រោះឧទាហរណ៍ដូចបទយើងល្បីកាលមកវឹកមុនបទទៀនកើទៅរិនតែបទហ្នឹងសាមញ្ញស្រួលទេបើយើងនិយាយអំពីអត្ថន័យគឺសាមញ្ញទេប៉ុន្តែសិស្សដែលគាត់អត់ធ្លាប់បានរៀនពាក្យហ្នឹងគាត់អត់ដឹងទេអត់ដឹងថាទៀនកើទៅរិនហ្នឹងមានន័យថាម៉េចទេប៉ុន្តែគាត់ច្បាស់នៅពេលដែលគាត់យកមកសួរគ្រូគាត់ថាសួរទៀនកើទៅរិនមានន័យថាម៉េចអញ្ចឹងគាត់និយាយមកគឺច្បាស់ហ្មងគាត់និយាយមកគឺគាត់និយាយមកគឺត្រូវតង់របស់គេហ្មងទៀនកើទៅរិនដោយសារតែគាត់ស្ដាប់បទចម្រៀងនឹងច្រើនដងអញ្ចឹងគាត់ឮគេនិយាយទៀនកើទៅរិនអញ្ចឹងណាហៅឆុងទីអីអញ្ចឹងទៅចាំពេលអញ្ចឹងគាត់ស្ដាប់គាត់យកពាក្យហ្នឹងមកនិយាយគឺត្រូវទៅតាមតង់របស់គេអញ្ចឹងមានន័យដោយសារគាត់ស្ដាប់ច្រើនប៉ុន្តែបើសិនជាពួកយើងអាចណាខ្ញុំលើកឡើងណាបើសិនជាពួកយើងអាចយើងស្ដាប់បទចម្រៀងដែលមានបកប្រែជាភាសាខ្មែរបទចម្រៀងភាសាចិនមានបកប្រែជាភាសាខ្មែរវារឹតតែជួយយើងច្រើនទៅលើការរៀនរបស់យើងមានន័យពួកយើងអាចស្ដាប់បទចម្រៀងមានន័យពួកយើងលើកដាក់សម្លេងពួកយើងយល់អំពីតង់ពួកយើងស្ដាប់បានច្រើននៅពេលដែលគេនិយាយអីចឹងណាហើយនៅពេលដែលយើងអាសាមើលអត្ថន័យនៃចម្រៀងនឹងទៀតអញ្ចឹងមានន័យថាពួកយើងបានទាំងពីរបានទាំងការស្ដាប់បានទាំង3ការស្ដាប់ការនិយាយអមជាមួយនឹងការយល់អំពីអត្ថន័យនៃពាក្យនឹងដែរអញ្ចឹងណាអញ្ចឹងកន្លែងនេះគឺជារឿងដែលពួកយើងគួរតែចាប់អារម្មណ៍តែគ្រាន់ថាស្ដាប់វាមាន2ទម្រង់ដែរទី1គឺយើងស្ដាប់ដើម្បីរៀនទី2គឺយើងស្ដាប់ដើម្បីកម្សាន្តកាលណាពួកយើងស្ដាប់ដើម្បីរៀនអាហ្នឹងពួកយើងរៀងស្វែងយល់រៀងស្ដាប់ច្រើនដងស្ដាប់ចុះស្ដាប់ឡើងមើលអត្ថន័យអីចឹងទៅអាហ្នឹងគឺយើងស្ដាប់ដើម្បីរៀនប៉ុន្តែបើយើងស្ដាប់ដើម្បីកម្សាន្តអាហ្នឹងយើងស្ដាប់ម្ដងស្ដាប់ចោលតែគ្រាន់តែវាដូចតែគ្នាវានៅតែមានប្រយោជន៍នៅក្នុងការរៀនអញ្ចឹងណាបើគ្រាន់តែយើងស្ដាប់ត្រូវបែងចែកពេលវេលាតើពេលហ្នឹងពួកយើងស្ដាប់ចម្រៀងដើម្បីអីពួកយើងស្ដាប់ចម្រៀងដើម្បីរៀនឬក៏ពួកយើងស្ដាប់ចម្រៀងដោយសារតែពួកយើងធុញថប់យើងតបប្រមល់ក្នុងអារម្មណ៍ហើយយើងក៏ស្ដាប់ចម្រៀងអញ្ចឹងណាអញ្ចឹងពួកយើងត្រូវបែងចែកឲ្យបានដាច់ថាតើពួកយើងស្ដាប់ដើម្បីអីអញ្ចឹងទៅហើយខ្ញុំលើកឡើងនៅវីដេអូនេះដោយសារតែដោយពួកយើងដឹងខ្ញុំធ្វើការនៅវិទ្យុដែរកម្មវិធី100នាទីនៃភាសាចិននៅក្នុងថ្ងៃអាទិត្យក៏ពួកយើងមានបកប្រែចម្រៀងដែរអញ្ចឹងចម្រៀងភាសាចិនបកជាភាសាខ្មែរហើយមែនតើខ្ញុំម្ដងម្កាលក៏បានធ្វើវីដេអូបកប្រែចម្រៀងហ្នឹងនៅក្នុងFacebook ដែរដោយសារចម្រៀងគឺយើងយកពី YouTube មកដល់ពេលអញ្ចឹងយើងអាចអាប់ឡូតទៅក្នុង YouTube វិញទេកាលណាយើងអាប់ឡូតទៅក្នុង YouTube វិញវាជាប់ copyright អញ្ចឹងពេលខ្លះវាអាចមានបញ្ហា channel YouTube អញ្ចឹងណាឬក៏ពេលខ្លះទៅយើងដាក់ទៅគេម្ចាស់បទចម្រៀងម្ចាស់ copyright ហ្នឹងគាត់បិទចម្រៀងរបស់យើងទៀតអញ្ចឹងនាំប្រវាអញ្ចឹងខ្ញុំបានផុសវីដេអូចម្រៀងខ្លះដែរនៅក្នុង page របស់ខ្ញុំ Chinese Online School ហើយបទក្រោយនេះគឺ长拳你忘了我ហ្នឹងហើយ
បទចម្រៀងហ្នឹងគឺខ្ញុំទៅតែធ្វើហើយដែរខ្ញុំអាប់ឡូតនៅក្នុង page ពួកយើងអាចទៅស្ដាប់ចម្រៀងហ្នឹងហើយបទចម្រៀងហ្នឹងក៏ខ្ញុំបានបកប្រែនៅក្នុងហ្នឹងដែរអញ្ចឹងណាហើយអានេះគឺជាអ្វីដែលខ្ញុំជាការយល់ឃើញរបស់ខ្ញុំទេបើតែពួកយើងយល់ផ្សេងអាហ្នឹងក៏តាមហ្នឹងណាអញ្ចឹងបើចាប់អារម្មណ៍បទចម្រៀងចង់ស្ដាប់បទចម្រៀងហ្នឹងហើយមានបទចម្រៀងហ្នឹងមានបកប្រែជាភាសាខ្មែរពួកយើងអាចទៅក្នុង page របស់ខ្ញុំឬក៏ខ្ញុំទុក link ឲ្យពួកយើងនៅក្នុង description ខាងក្រោមបានណាចឹងខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់វីដេអូហ្នឹងហើយយើងចង់បញ្ជាក់ដែរថាបើសិនជាពួកយើងមានបំណងចង់សិក្សាថ្នាក់ភាសាចិនអនឡាញពួកយើងអាចជជែកជាមួយខ្ញុំបានយើងមានច្រើនកម្រិតណាពីកម្រិតដំបូងដល់កម្រិតមធ្យមហើយយើងក៏មានលក់សៀវភៅខ្លះដែរប៉ុន្តែមិនជាច្រើនទេចឹងចាប់អារម្មណ៍អាចជជែកជាមួយខ្ញុំបានតាមរយៈ Facebook របស់ខ្ញុំផ្ទាល់នឿនសុភ័ក្រឬក៏តាមរយៈ Telegram របស់ខ្ញុំទុក link ឲ្យពួកយើងនៅខាងក្រោម description ណាចឹងបញ្ចប់វីដេអូនឹងប៉ុណ្ណឹងហើយយើងចាំជួបគ្នានៅវីដេអូក្រោយទៀតណាអរគុណ